បាទលោកលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីមកដល់ទឹកដីខេត្តរតនគិរីប្រហែលជាបងប្អូនប្រិយមិត្តទស្សនិកជននឹកឃើញទៅដល់បឹងយ៉ាឡោមដែលជាតំបន់រមណីយដ្ឋានមួយដ៏សំខាន់នៅក្នុងខេត្តនេះក៏ដូចជាខេត្តនេះមានទឹកជ្រោះទឹកធ្លាក់និងតំបន់រមណីយដ្ឋានជាច្រើនកន្លែងទៀតផងដែរប៉ុន្តែដោយសារតែកំណើនភ្ញៀវទេសចរមកលេងខេត្តនេះមានការកើនឡើងជារៀងរាល់ឆ្នាំផងនោះធ្វើឲ្យខេត្តរតនគិរីបានពង្រីកនៅតំបន់ទេសចរធម្មជាតិជាច្រើនកន្លែងផ្សេងផ្សេងទៀតផងដែរបាទជាក់ស្ដែងនៅថ្ងៃនេះផងដែរខ្ញុំកំពុងតែស្ថិតនៅរមណីយដ្ឋានវ៉ារីរតនៈដែលជារមណីយដ្ឋានថ្មីមួយទៅតែបង្កើតឡើងនោះទេប៉ុន្តែអ្វីដែលជាការកត់សម្គាល់នោះតំបន់រមណីយដ្ឋានមួយនេះដែលស្ថិតនៅជាប់នឹងបឹងបាទបឹងវ៉ារីតែម្ដងដែលមានទេសភាពស្រស់ស្អាតមានបឹងទឹកថ្លាដ៏ត្រជាក់មានព្រៃព្រឹក្សាក៏ដូចជានៅទីនេះមានការរៀបចំនៅបាទកញ្ចុះជាច្រើនសម្រាប់ឲ្យភ្ញៀវទេសចរគាត់មកលេងទៅនេះបានសម្រាប់លំហែកាយសម្រាប់ថ្ងៃសម្រាប់ក៏ដូចជាថ្ងៃធម្មតាផ្សេងផ្សេងផងដែរទេសភាពល្អបរិយាកាសក៏ល្អបាទអាហារក៏អនាម័យនឹងឆ្ងាញ់ហើយទីទុកលេងទៀតសុវ័យទៀតកំសាន្តពេញដងទឹកនឹងភ្ញៀវទេសចរគាត់មកគាត់សុវ័យចិត្តដល់គាត់កាត់ stress គាត់អីច្រើនដែរជញ្ជមកពីខាងណាដែរខេត្តណាដែរអឺខ្ញុំមកពីភ្នំពេញចាចាមកលេងនេះលើកទី1ចាណូមកលេងនេះលើកទី2ប៉ុន្តែសម្រាប់រមណីយដ្ឋានហ្នឹងលើកទី1អូចាហើយយល់ឬមិនដែរសម្រាប់មានការខុសប្លែកមិនអារម្មណ៍មិនដែរពេលមកនៅនេះប្លែកដោយសារមានទឹកហើយមានកញ្ចុះអង្គុយញ៉ាំអីអញ្ចឹងយើងមានអារម្មណ៍ថាបានសម្រាក៏ប៉ុន្តែពីមុនមកខ្ញុំមិនដែរមកខាងរតនគិរីទេតែដល់ពេលចាប់ដើមគេលឺថាមានផ្លូវស្រួលខ្ញុំចាប់ដើមមកលេងអញ្ចឹងអាហ្នឹងក៏ជាអំណោយផលមួយដែរដែលធ្វើឲ្យភ្ញៀវទេសចរគាត់ចាប់អារម្មណ៍មកលេងនៅរតនគិរីមកក្រោយហ្នឹងមានអារម្មណ៍ថាសុបាយអារម្មណ៍ស្រស់ថ្លាបន្ទាប់ពីមកពីការងារអីអញ្ចឹងមកក្រោយហ្នឹងធ្លាប់មកញឹកញាប់គាត់ទៀតអអាក្រោយហ្នឹងលើកទី1លើកទី1ចាបាទហើយអ្នកនៅខេត្តហ្នឹងតតែម្ដងអ្នកនៅខេត្តហ្នឹងហ្នឹងហើយខ្ញុំចង់ឲ្យគាត់មកក្រោយមករតនគិរីដើរលេងកំសាន្តពួកអីភាគច្រើនអាណាគ្រីហ្វូទឹកធ្លាក់វាមានច្រើនកន្លែងមែនតើកន្លែងដើរលេងដូចមានកញ្ចាំងកទៀងបឹងយ៉ាឡោមហើយទៅវាមានច្រើនជាងនឹងទៀតបើតាមអ្នកចាត់ការទូទៅនៃតំបន់រមណីយដ្ឋានវ៉ារីរតនៈនេះបានដឹងថាមិនថាតែថ្ងៃសៅរ៍ថ្ងៃអាទិត្យឬក៏ថ្ងៃធម្មតានោះទេមានបងប្អូនប្រជាពលរដ្ឋមិនថាតែអ្នកនៅខេត្តរតនគិរីនេះផ្ទាល់ឬក៏អ្នកមកតាមបណ្ដាខេត្តផ្សេងៗទៀតគឺគាត់មកលេងកំសាន្តពេញពេញនេះតែម្ដងទីតាំងភោជនីយដ្ឋានវ៉ារីរតនៈហ្នឹងគេហៅថាភូមិថ្មដាបងភូមិថ្មដាបាទភូមិថ្មដាសង្កាត់បឹងកសែងខេត្តរតនគិរីនោះតែម្ដងនៅគឺនៅគឺនៅអែបក្រុងហ្នឹងតែម្ដងបង្កើតបន្ថែមនៅកញ្ចុះនៅជួរនេះបងជួរដែលដីតនេហ្នឹងគឺរហូតទៅដល់អែបជាមួយនឹងកញ្ចុះខាងបរិវេណខាងគេផ្សេងប្រហែលជាប្រហែលជា8 4កញ្ចុះទៀតបងព្រោះឥឡូវភ្ញៀវមកគឺវាច្រើនមានកញ្ចុះអង្គុយសបោជាងគេគឺសាកតិតបាទចុងសប្ដាហ៍ឯងសុងបានណែនហ្មងបងនិយាយទៅចាប់ដើមពីម៉ោង7កន្លះព្រឹកទៅគឺមានភ្ញៀវកក់កញ្ចុះគាត់មកបណ្ដាហ្មងបើសូមបញ្ជាក់ថាខេត្តរតនគិរីបច្ចុប្បន្ននេះមានរមណីយដ្ឋានទេសចរទាំងអស់ចំនួន14កន្លែងក្នុងនោះរមណីយដ្ឋានធម្មជាតិចំនួន12កន្លែងនិងរមណីយដ្ឋានវប្បធម៌ធម្មជាតិចំនួន2កន្លែងហើយសប្ដាហ៍ថ្ងៃនេះរមណីយដ្ឋានទេសចរធម្មជាតិចំនួន7កន្លែងដែលសហគមន៍ជនជាតិភាគតិចកំពុងធ្វើការគ្រប់គ្រងនិងរកចំណូលតាមរូបភាពទេសចរបើតាមលោកធីចាន់ដាលីនអនុប្រធានមន្ទីរទេសចរខេត្តរតនគិរីធ្លាប់បានប្រាប់ទូរទស្សន៍ភៀនអនឲ្យដឹងថាតំបន់ទេសចរជាច្រើនកន្លែងនេះបានឲ្យកំណានភ្ញៀវទេសចរមកកានខេត្តរតនគិរីមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំបើខេត្តរតនគិរីគឺជាខេត្តមួយដែលសម្បូរទៅដោយរមណីយដ្ឋានធម្មជាតិជាច្រើនកន្លែងដែលស្ថិតនៅភាគឦសាននៃប្រទេសកម្ពុជាពីខ្ញុំអ៊ុនភារ៉ាភិនិនរាយការណ៍ពីខេត្តរតនគិរី